ចាសសូមគោរពជម្រាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមយូធូបទាំងអស់គ្នាថ្ងៃនេះឆានែលយើងខ្ញុំបាននាំអារម្មណ៍ប្រិមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាអាយ៉ាស្ងាត់ស្ងាត់លោកជាវិបុលនិងភរិយានិងកូនទៅលំហែកាយដល់មណ្ឌលគិរីបានមើលទៅទិសភាពធម្មជាតិពិតជាស្រស់ស្អាតខ្លាំងណាស់ដល់ថ្នាក់ធ្វើឲ្យគ្រប់គ្នាលន់មាត់ថា ចាតែមុននេះចូលអត្ថបទព្រមមាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យឆានែលយើងខ្ញុំម្នាក់មួយផងចុច Subscribe ពីខាងនេះសូមប្រិយមិត្តកុំភ្លេចចុចនេះសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតចាប្រិយមិត្តជាច្រើនច្បាស់ជាស្គាល់ជាក់ជាមិនខានអ្នកនាងកុងសុជាតដែលជាពិធីការិនីមួយរូប ដល់ឆ្នាំប្រចាំតែសំទោប្រចាំប្រទេសកម្ពុជារបស់យើងនោះហើយក៏ត្រូវជាភរិយារបស់លោកជាវិបុលដែលជាពិធីករដល់ឆ្នាំមួយរូបផងដែរចាក្រៅពីអាជីពការងារអ្នកទាំងពីរតែងតែបង្ហាញភាពផ្អែមល្ហែមស្និទ្ធស្នាលមើលទៅគ្រួសាររបស់គាត់ពិតជាកក់ក្ដៅនិងមានសុភមង្គលខ្លាំងណាស់ ចាជាស្ដែងកាលពីថ្ងៃទី1ខែមិថុនាឆ្នាំ2020កន្លងផុតទៅអ្នកនាងកុងសុជាតនិងលោកជាវិបុលមានដំណើរកំសាន្តជុំគ្នាមួយទៅលំហែកាយនៅកោះរុងសន្លឹមដែលទេសភាពនៅទីនោះពិតជាស្រស់ស្អាតគួរឲ្យគយគន់ណាស់ចានៅមិនទាន់អស់ទេកាលពីម្សិលមិញនេះទៀត នាថ្ងៃទី14ខែកក្កដាឆ្នាំ2020អ្នកទាំងពីរបានទៅដល់ខេត្តមណ្ឌលគិរីម្ដងមើលទៅទិសភាពនៅទីនោះពិតជាស្រស់ស្អាតខ្លាំងណាស់គ្រាន់តែឃើញភ្លាមពិតជាមានអារម្មណ៍ស្រស់ថ្លានិងស្រស់ស្រាយតែម្ដងចាអ្នកនាងកុងសុជាតបានជួបសារខ្លីមួយបញ្ជាក់បន្ថែមថា មើលសបាយអត់លក្ខណៈគ្រួសារម្ដងមើលលើកនេះគឺថាសបាយជាងគេគឺដូរីនឹងហើយកុំភ្លេចមកលេងមណ្ឌលគិរីណាបងប្អូនចាក្រោយឃើញបែបនេះធ្វើឲ្យអ្នកចូលខមមិនថាស្អាតមែនបងគ្រួសាររីករាយពុះពេញដោយសុភមង្គលណាសំឡាញ់ចិត្តក្តីសុខនិងបរិយាកាសធម្មជាតិ ស្រស់បំប្រងស្វិតណាបងចង់ស្វិតដូចបងដែរចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពីឆានែលយើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យឆានែលយើងខ្ញុំឆានែលយើងខ្ញុំសូមអរគុណនិងសូមគោរពលា